And today's topic is still on how to be great. We learned two on Monday, which is number one, regrets, things that you regret doing and things that you regret not doing, and then how to stop that. អញ្ចឹងថ្ងៃនេះគឺយើងនឹងរៀន topic ដដែលប្រធានបទដដែលដែលនិយាយអំពីវិធីសាស្ត្រធ្វើម៉េចដើម្បីឲ្យយើងខ្លាយទៅជាមនុស្សម្នាក់ទៀតល្អប្រសើរអញ្ចឹងដោយការពីសប្តាហ៍មុនការពីថ្ងៃច័ន្ទមុនសំទោសគឺយើងបានរៀនពីចំណុចរួចមកហើយគឺទី1យើងនិយាយអំពី regret ចំណុចដែលសោកស្ដាយឬក៏ស្ដាយក្រោយណា Yeah, and then number two is balance. How to find a balanced life. We have given 5 main area of life, but you can add a few more which you think is important. But our advice is not to make it too many so that it's easier and simpler for your mind to remember and to follow through. អញ្ចឹងចំណុចទី2យើងនិយាយតាក់ទងអំពី balance life គឺប្រើជីវិតឲ្យមានតុល្យភាពហើយដូចជាថ្ងៃច័ន្ទនោះផងដែរគឺយើងបានបង្រៀនអំពីតិចនិច5ចំណុចបើសិនជាអ្នកទាំងអស់គ្នាគិតថាមានbalance life របស់អ្នកទាំងអស់គ្នាប្រើជីវិតរបស់អ្នកទាំងអស់គ្នាឲ្យមានតុល្យភាពអ្នកទាំងអស់គ្នាអាចប្រើច្រើនជាงបើមានចំណុចលើសពី5អ្នកទាំងអស់គ្នាអាចបូកបន្ថែមបានណា Yeah, I think the internet a little bit slow. Yeah, and today we're going to give you another great technique which is called time. ហើយថ្ងៃនេះយើងនឹងផ្ដល់ technique មួយទៀតគឺ technique ដែលល្អគឺនិយាយអំពីពេលវេលា Yeah, how you spend time and how you discipline yourself. គឺពីរបៀបតើអ្នករៀបចំផែនការឬក៏រៀបចំម៉ោងរបស់អ្នកយ៉ាងម៉េចឬក៏ពីរបៀបរៀបចំឲ្យខ្លួនឯងមានវិន័យយ៉ាងម៉េចចា៎ Yeah, and apart from this time, today we are also going to talk a little bit about the Pareto Rule, which is the 80-20. ចាអញ្ចឹងថ្ងៃនេះតកតងអំពីម៉ោងអញ្ចឹងថ្ងៃហ្នឹងយើងនឹងនិយាយអំពី Pareto Rule ដោយអ្នកនរគ្នាបងប្អូនមួយចំនួនគាត់ធ្លាប់បានឮ Pareto Rule ហ្នឹងគឺជាគេហៅថា28ចា Yeah, so Pareto Rule usually, in general, they are talking about 80-20, which is a lot of the people who spend time or their energy or their effort doing 80% of the things which is not supporting your growth or not supporting to where you want to get and only achieve 20% of the results that is desirable. អញ្ចឹងជាធម្មតាបងមួយចំនួនមានន័យថាជាធម្មតាមនុស្សយើងគឺបានដាក់ចិត្តដាក់កាយដាក់កម្លាំងមានន័យថាទាំងការតាំងចិត្តទាំងអ្វីៗទាំងអស់ទៅធ្វើសកម្មភាពដែលគេហៅថាតកតងជាមួយនឹងការ 80% នោះអា28នោះអញ្ចឹងមានន័យថាមនុស្សភាគច្រើនគឺគាត់អត់បានដឹងទេគឺគាត់បានដាក់ចិត្តដាក់កាយដាក់ទាំងកម្លាំងដាក់ទាំងចំណេះគាត់ទៅធ្វើអា 80% ហើយដល់ពេលលទ្ធផលរបស់គាត់បានត្រឹមតែ 20% អញ្ចឹងអានេះគឺជាចំណុចមួយដែលគេហៅថាវាអត់វាអាក្រក់អញ្ចឹងណាវាមិនត្រឹមតែអាក្រក់ឡៃនេះអាក្រក់ចង់មានន័យថាគឺអត់ល្អចំពោះលទ្ធផលអត់ល្អចំពោះអ្វីដែលគាត់បានរៀបចំពេលវេលារបស់គាត់ដើម្បីសម្រេចនៅគោលដៅណាមួយដែលគាត់បានកំណត់ទៅទេ Whereas a lot of research has shown that actually many successful people, what they do is that when they understand how the Pareto Rule works, then they focus on the 20% of the activity or effort and focus on that and growth on that and then from there achieve the overall results. អញ្ចឹងគឺមានន័យថាជាធម្មតាបុគ្គលដែលគាត់ជោគជ័យរួចមកហើយឬក៏អ្នកមុខចំនួនធំឬក៏បុគ្គលដែលជោគជ័យគាត់តែងតែប្រើវិធីសាស្ត្រផ្ទុយពីហ្នឹងមានន័យថាគាត់ដាក់កម្លាំងកាយដាក់មានន័យថាទាំងចិត្តទាំងគំនិតទាំងអ្វីក៏ដោយគឺគាត់ផ្ដោតសំខាន់គាត់ focus ណាគាត់ផ្ដោតសំខាន់ទៅលើអា 20% អញ្ចឹងនៅពេលនេះជាមូលហេតុដែលធ្វើឲ្យគាត់អត់ខ្ជះខ្ជាយពេលវេលាអត់ខាតបង់អញ្ចឹងនៅពេលដែលគាត់ផ្ដោតទៅលើអា 20% គាត់បានសម្រេចនៅអ្វីដែលគាត់បានកំណត់ទុកបានព្រៀងទុកបានរៀបចំផែនការដើម្បីសម្រេចគោលដៅរបស់គាត់បានលឿន
Yeah, so today we are going to learn how to use your time effectively so that if so far you have been thinking that, oh, I work like crazy, I struggle so much in my life, but still do not achieve the achievements that I really would love to achieve. So maybe today's lesson is one of the things that once you improve, you will see a lot more achievements would come your way. អញ្ចឹងថ្ងៃនេះយើងនឹងរៀនតាក់ទងអំពីចំណុចរបៀបឬក៏បែបផែននៃការរៀបចំពេលវេលារបស់អ្នកឲ្យបានត្រឹមត្រូវអញ្ចឹងអ្នកទាំងអស់គ្នានឹងទទួលបានមានន័យថាអ្វីដែលយើងរៀនពីការរៀបចំពេលវេលានេះហើយយើងនឹងទទួលបានការរៀបចំឬក៏ការធ្វើសកម្មភាពនិយាយរួមទៅនិយាយឲ្យងាយយល់គឺមានន័យថាកាលណាយើងរៀបចំពេលវេលាឲ្យត្រឹមត្រូវយើងដាក់អ្វីដែលយើងធ្វើឲ្យចំគោលដៅយើងធ្វើវាចំចំណុចពេលនោះហើយយើងនឹងទទួលបានលទ្ធផលមានន័យថា effective មានន័យថាទទួលបានលទ្ធផលមានន័យថាដាក់ពេលវេលាដាក់អ្វីដែលធ្វើឲ្យត្រូវហើយវានឹងទទួលបានផលត្រឡប់មកវិញអញ្ចឹងយើងអត់ខាតបង់ពេលវេលាអត់ខ្ជះខ្ជាយពេលវេលាចោលទេ Yeah, so for instance, when you have a goal, something that you want to achieve, and then you write it down, especially at the beginning of the year, if you have made your New Year resolutions, and then you wrote it down, and then you say that, okay, in year 2021, these are the things that I would like to achieve. អញ្ចឹងអ្នកទាំងអស់គ្នាអាចរៀបចំបានតាមរយៈឧទាហរណ៍ថាអ្នកទាំងអស់គ្នាអាចកំណត់ខ្លួនឯងមានន័យថាក្នុងឆ្នាំហ្នឹងអ្នកទាំងអស់គ្នាចង់បានសម្រេចកិច្ចការអីគេខ្លះអញ្ចឹងអ្នកទាំងអស់គ្នាអាចកត់មកថាក្នុងឆ្នាំ2021ហ្នឹងមានអីខ្លះមានគោលដៅអីខ្លះដែលអ្នកចង់សម្រេចឬក៏មានសកម្មភាពអីខ្លះដែលអ្នកចង់ធ្វើឬក៏ផែនការណាមួយដែលអ្នកចង់ធ្វើអ្នកទាំងអស់គ្នាអាចកត់វាជាមក list មកអញ្ចឹងណា That is great because nearly everyone or most of the people at the beginning of the year they have their New Year resolution. But how many of you like when you look at your New Year resolutions the next year and then you see that most of them are not achieved, or even by now it's like March, middle of March, and then most of it you have forgotten. You wrote it down but you have forgotten what you have written down. អញ្ចឹងជាធម្មតាចំពោះបុគ្គលដែលគាត់មានឆ្នាំថ្មីហើយគាត់តែងតែកំណត់អ្វីមួយមានន័យថាកំណត់សកម្មភាពរបស់គាត់ឬក៏កំណត់ដំណោះស្រាយរបស់គាត់នៅក្នុងគេហៅថាកត់សកម្មភាពថ្មីនៅក្នុងឆ្នាំថ្មីថាអ្វីដែលគាត់ត្រូវនឹងទទួលបានអ្វីដែលគាត់ត្រូវធ្វើហ្នឹងណាជាធម្មតាមានមនុស្សជាច្រើនគាត់តែងតែភ្លេចយ៉ាងម៉េចមានន័យថាអ្នកខ្លះបានកត់ចឹងតាំងពីដើមឆ្នាំរហូតដល់ចុងឆ្នាំថាត្រូវធ្វើអ្វីប៉ុន្តែដល់ពេលដែលចុងឆ្នាំមកគឺគាត់ចាប់ផ្ដើមដឹងថាមានចំណុចមួយចំនួនគាត់បានធ្វើឯងហើយមានចំណុចមួយចំនួនហ្នឹងគាត់បានភ្លេចថាខ្លួនគាត់បានសរសេរផងហើយមិនត្រឹមតែប៉ុណ្្នឹងឯងមានអ្នកមួយចំនួនទៀតគឺមិនទាន់បានចង់ដាច់ឆ្នាំឯងត្រឹមតែខែហ្នឹងឧទាហរណ៍ថាឥឡូវទៅតែខែ3អញ្ចឹងណាគាត់ភ្លេចបាត់ហើយថាតាំងពីឆ្នាំដើមបាឆ្នាំដែលគាត់បានកំណត់ទុកសកម្មភាពដែលគាត់បានត្រៀមរួចរាល់ហ្នឹងអីគេខ្លះអញ្ចឹងណាអញ្ចឹងមានចំណុចខ្លះគាត់បានភ្លេចថាគាត់បានសរសេរខ្លួនឯងOkay, so right now we encourage you to sort of like bring all these New Year resolutions back to life again, and then to give it life and to give it energy, and most of all to take action so that you can achieve them one by one. អញ្ចឹងឥឡូវនេះយើងនឹងធ្វើមានន័យថាសកម្មភាពសម្រាប់ឆ្នាំថ្មីដើម្បីឲ្យយើងមានន័យថាយើងអាចរកដំណោះស្រាយសម្រាប់សកម្មភាពនៃឆ្នាំថ្មីរបស់យើងនេះហើយអញ្ចឹងតិចទៀតក៏នឹងប្រាប់ពីរបៀបធ្វើហើយនឹងមានន័យថាយើងអាចកត់ជាចំណុចជា list down មួយមកដើម្បីឲ្យយើងទទួលបានសម្រេចនៅអ្វីដែលយើងបានក្រងទុក Yes, so now if you have your New Year resolution, we encourage you to take that piece of paper out, and if you have not written your New Year resolution, well, it is still the first quarter of the year, still considered somewhat new. It's also time for you to start to set goals that you would like to achieve for this year.
អញ្ចឹងសម្រាប់បងណាដែលគាត់មានគេហៅថា New Year resolution របស់គាត់ហើយហ្នឹងមានន័យអាសកម្មភាពសម្រាប់ដើមឆ្នាំហ្នឹងដែលគាត់បានសរសេរថាគាត់នឹងធ្វើអីនៅឆ្នាំហ្នឹងហើយគាត់បានសម្រេចគាត់នឹងចង់សម្រេចអីនៅក្នុងឆ្នាំហ្នឹងអញ្ចឹងហើយមានន័យថាដកกระดาษហ្នឹងចេញមកហើយកระดาษហ្នឹងចេញមកប៉ុន្តែបើសម្រាប់បងដែលអត់ទាន់មានទេបងអាចសរសេរឡើងវិញក៏បានដែរព្រោះអីឥឡូវហ្នឹងទើបតែដើមឆ្នាំទេអញ្ចឹងបងអាចកំណត់បានថានៅក្នុងឆ្នាំថ្មីហ្នឹងបងចង់សម្រេចគោលដៅអីគេខ្លះហើយនៅក្នុងឆ្នាំថ្មីហ្នឹងតើគោលដៅរបស់បងឬក៏ផែនការដែលបងគួរឲ្យធ្វើដែលបងបំរុងទុកហ្នឹងមានអីខ្លះហើយសកម្មភាពណាដែលបងចង់ធ្វើចង់សម្រេចហ្នឹងមានអីខ្លះបងអាចសរសេរមកបានដូចគ្នាចា៎ And then compare this list of the goals that you would like to achieve against the point that we learned last week, which is balanced life. Compare your list against these few areas that are important to you and to see if any of those areas missed. If they have missed out, you need to add a little bit more to make your goals and your balanced life matching. អញ្ចឹងគឺមានន័យថាបើសិនជាបន្ទាប់ពីយើងធ្វើមួយហើយឬក៏បងដែលមានហើយតាំងពីដើមឆ្នាំបងអាចធ្វើការប្រៀបធៀបនៅអ្វីដែលយើងបានរៀនដែលចំណុចនិយាយគេហៅថា balance life ដែលយើងបានកត់ទុកកាលពីថ្ងៃច័ន្ទដែលមាន5ចំណុចហ្នឹងណាឬក៏បើបងមានថែមបងអាចកត់ថែមហ្នឹងបងអាចធ្វើការប្រៀបធៀបអញ្ចឹងធ្វើការប្រៀបធៀបថាតើអ្វីដែលយើងមានឥឡូវហ្នឹងនិងអ្វីដែលកាលពីដើមឆ្នាំដែលយើងបានទុកហ្នឹងតើមានចំណុចណាខ្លះដែលយើងអត់បានធ្វើមានចំណុចណាខ្លះដែលយើងបានធ្វើឬក៏មានចំណុចដែលគេហៅថាឬក៏មួយទៀតអញ្ចឹងមានន័យថាកាលពីដើមឆ្នាំដែលយើងកត់និងឥឡូវដែលយើងកត់ហ្នឹងណាអញ្ចឹងតើមួយវាស៊ីគ្នាអត់វាដូចគ្នាអត់អញ្ចឹងណាចា Alright, and then next on a separate piece of paper note down your daily activities. How do you spend your time? On what activities, doing what? អញ្ចឹងបន្ទាប់មកទៀតអ្នកនរគ្នាអាចទៅសេនៅក្នុងกระดาษដែលយើងបានហែកហ្នឹងกระดาษដែលយើងបានកត់ត្រាហ្នឹងយើងអាចទៅសេថាតកតងអំពីសកម្មភាពប្រចាំថ្ងៃថាតើក្នុងរយៈពេល1ម៉ោងរបស់អ្នកទាំងអស់គ្នាពេលវេលារបស់អ្នកទាំងអស់គ្នាមួយថ្ងៃហ្នឹងតើសកម្មភាពណាខ្លះដែលអ្នកនឹងគួរធ្វើហើយតើមានន័យថាទៅសេអំពីសកម្មភាពដែលគួរធ្វើនៅម៉ោងណាហើយតើសកម្មភាពគួរធ្វើនឹងមានអីគេខ្លះហើយត្រូវធ្វើអីគេខ្លះអញ្ចឹងអ្នកនរគ្នាលំអិតមក Okay, so now there are 24 hours in a day and then most of us spend about 7 to 8 hours sleeping every day, so 1/3 of a day is gone. And if you are working, you have a job and then you work for 8 to 10 hours, another 1/3 of the time is gone. អញ្ចឹងគឺមានន័យថាបើសិនយើងមាន24ម៉ោងអញ្ចឹងនៅយើងចំណាយពេលពី7ទៅ8ម៉ោងគេងបាត់ហើយអញ្ចឹងមានន័យថាពេលវេលាវា1/3បានរំកិលទៅមុខបាត់ហើយយើងបានចំណាយពេលនឹងបាត់ហើយបើមានមួយផ្នែកទៀតគឺអ្នកខ្លះគឺគាត់ធ្វើការអញ្ចឹងគឺធ្វើការក៏គាត់ចំណាយពេលពី8ម៉ោងដូចគ្នាដែរអញ្ចឹងមានន័យថា1/3នៃពេលវេលាក្នុងមួយថ្ងៃហ្នឹងគឺបានចំណាយរួចបាត់ទៅហើយយើងអស់ពេលនឹងបាត់ហើយ Alright, and then most of us travel on the road to go to somewhere. So the time that you spend on the road traveling, the time that you spend on like shower, these are the things that everybody does. Shower, brushing your teeth, eating, having meals. And when you add all this up, one day about 2 to 3 hours is gone. Spent on traveling and eating and shower. ហើយពេលវេលាដែលយើងបានចំណាយទៀតនោះគឺមានន័យថាពេលវេលាដែលយើងចំណាយពេលធ្វើដំណើរតាមផ្លូវយើងបើកបរតាមផ្លូវយើងធ្វើដំណើរហ្នឹងហើយពេលវេលាដែលយើងចំណាយពេលងូតទឹកដុសធ្មេញឬក៏យើងចំណាយពេលញ៉ាំអាហារអញ្ចឹងបូកសរុបចូលគ្នាទៅយើងចំណាយប្រហែលជា1ម៉ោងទៅ2ម៉ោងអញ្ចឹងអា1ម៉ោង2ម៉ោងហ្នឹងក៏យើងបានចំណាយអស់បានបាត់ទៀតហើយអញ្ចឹងយើងត្រូវដកម៉ោងហ្នឹងចេញផង Alright, so generally if that is you, that means you have a job and then this is normally typically how you spend a day. So maximum for one day you only have about 5 hours that spare time.
ចឹងគឺមានន័យថាបើសិនជាបងទាំងអស់គ្នាឬក៏មានអ្នកណាម្នាក់ដូចនៅអ្វីដែលមកប្រើពេលវេលាដូចនៅអ្វីដែលគាត់បានរៀបរាប់មិញដែលដូចដែលនាងខ្ញុំបានរៀបរាប់ជូនមិញហ្នឹងអញ្ចឹងមានន័យថាអ្នកទាំងអស់គ្នាប្រសល់យ៉ាងច្រើនប្រហែលជា4ទៅ5ម៉ោងឯងមានន័យថា4 5ម៉ោងហ្នឹងគឺជាពេលជាម៉ោងដែលអ្នកទាំងអស់គ្នាអត់បានប្រើការអញ្ចឹងណាអត់ប្រើការពីការប្រើប្រាស់ប្រចាំថ្ងៃហ្នឹង Yeah, so when you only have this much of time and then compared to your New Year's resolution, especially if you have big goals, they always say that success is possible, achieving your goals is possible, but what you the important thing is that what you do to achieve that, to support you to get to what you want to achieve. អញ្ចឹងគឺមានន័យថាបើសិនជាបងទាំងអស់គ្នាមាននៅក្នុង note របស់បងហ្នឹងនៅក្នុងគោលដៅរបស់បងហ្នឹងគឺចង់សម្រេចចង់សម្រេចគោលដៅធំណាមួយឬក៏មានផែនការដើម្បីចង់សម្រេចគោលដៅឬក៏ផែនការដែលបានកំណត់ទុកហ្នឹងធំណាមួយក៏ដោយអញ្ចឹងបងអាចមានន័យថាពេលវេលាប្រើពេលវេលាដែលសមហ្នឹងប្រើពេលវេលាដែលមានហ្នឹងគឺអាចមើលប្រៀបធៀបទៅអាចាស់វិញថាតើពេលវេលាណាតើអាចាស់ដែលបងបានកត់នឹងអាថ្មីហ្នឹងគឺមានបានធ្វើសកម្មភាពអីខ្លះទៅលើវាហើយឬនៅបើមិនជាអត់ទេបងអាចធ្វើដោយអ្វីដែលគាត់បាននិយាយមិញហ្នឹងចា Yeah, and then once you are clear on this, and then you look at the second list, which is how you spend your time every day, and then this is the time that you do well, in stock they call it stock take. That means to see, all right, to see which is supporting, which is not supporting, and then you will see more clearly. អញ្ចឹងបងអាចមើលទៅអាចប្រៀបធៀបម្ដងទៀតទៅกระดาษថ្មីនិងกระดาษចាស់ដែលខ្លួនយើងបានកត់មិញហ្នឹងដែលខ្លួនយើងបានកត់កាលពីឆ្នាំថ្មីនឹងអ្វីដែលយើងបានរៀនហ្នឹងអញ្ចឹងបើសិនជាយើងមើលហើយមានសកម្មភាពហើយដែលយើងបានកត់ទុកឬក៏មានសកម្មភាពមួយចំនួនដែលយើងមិនទាន់បានធ្វើឬក៏ធ្វើអញ្ចឹងយើងអាចកំណត់ទុក stock វាទុកអញ្ចឹងណាយើងមានន័យថាអាណាដែលត្រូវគ្នាអាណាដែលធ្វើហើយយើងអាចthíchវាអញ្ចឹងទៅអាណាដែលមិនទាន់ធ្វើឬក៏មានសកម្មភាពបន្ថែមយើងអាចសរសេរបន្ថែមអញ្ចឹងមកដើម្បីថាតើសកម្មភាពណាមួយដែលជួយគ្រប់គ្រងយើងធ្វើឲ្យយើងធ្វើសកម្មភាពដើម្បីឈានទៅរកសម្រេចគោលដៅដែលយើងបានកំណត់ទុកនោះ And then once you seriously do this exercise, then you will see that, oh my God, every day I spend like most of the time doing things that not supporting my growth or not supporting where I want to go. អញ្ចឹងបើអ្នកទាំងអស់គ្នាពិតជាបានធ្វើលំហាត់ដោយតែអ្វីដែលគាត់បានរៀបរាប់ហ្នឹងអញ្ចឹងអ្នកទាំងអស់គ្នានឹងរកឃើញថាអូរាល់ថ្ងៃហ្នឹងគឺយើងអត់បានធ្វើសកម្មភាពណាដែលជួយគ្រប់គ្រងយើងឲ្យយើងឈានទៅរកថាឈានទៅរកសម្រេចមានន័យថាឈានទៅរកភាពសម្រេចបាននៃគោលដៅដែលយើងបានកំណត់ទុកហ្នឹងឯងគឺយើងធ្វើអាសកម្មភាពណាដែលអត់ support យើងរាល់ថ្ងៃទេ Yeah, but the thing is once this is clear to you, once this is made known clear to you, well, the thing is do not punish yourself because in self-growth we do not encourage self-punishment, but instead make it like a realization and awakening moment for you. And then the other next thing that you need to do then is to get out from that situation and make a new commitment, because for your self-growth, for what you want to achieve in self-advancement, commitment is a very, very big thing. Without commitment, even when you found out about this and you do not commit to it, you do not take action, your dreams will still remain a dream. អញ្ចឹងដោយដែលគាត់បានបញ្ជាក់អញ្ចឹងគឺមានន័យថាបើសិនជាអ្នកទាំងអស់គ្នាបានធ្វើអ្វីសកម្មភាពដូចជាអ្វីដែលគាត់បាននិយាយមិញហ្នឹងអញ្ចឹងអ្នកទាំងអស់គ្នាបានរកឃើញថាអូមានសកម្មភាពមួយចំនួនគឺខ្ញុំបានធ្វើជារៀងរាល់ថ្ងៃដែលមិន support ខ្ញុំទៅលើដែលថាមិនអត់ support យើងទៅលើសកម្មភាពដែលយើងចង់សម្រេចនៃគោលដៅរបស់យើងនោះអញ្ចឹងគឺយើងកុំដាក់ទោសជាមួយខ្លួនឯងយើងកុំខឹងខ្លួនឯងយើងកុំស្អប់ខ្លួនឯងអញ្ចឹងណាគឺមានន័យថាចំពោះដែលពាក្យថា self grow មានន័យថាការលូតលាស់ពង្រឹងសមត្ថភាពខ្លួនឯងឲ្យលូតលាស់ឬក៏ជាការដែលបន្ថែមចំណេះជំនាញខ្លួនឯងគឺអត់
លើកទឹកចិត្តឲ្យដាក់ទៅខ្លួនឯងឬខឹងខ្លួនឯងស្អប់ខ្លួនឯងឈប់ធ្វើសកម្មភាពអីទេប៉ុន្តែអ្នកនរគ្នាអាចទុកអាហ្នឹងគឺជាការដែលហៅថាទទួលដឹងណាគឺជាការ awake ខ្លួនឯងមានន័យថាជាការដែលយើងភ្ញាក់ខ្លួនឯងជាការដែលយើងទទួលដឹងថាអូយើងអត់បានធ្វើសកម្មភាពនេះពីមុនឥឡូវយើងធ្វើអញ្ចឹងអ្នកនរគ្នាចាប់ផ្ដើមភ្ញាក់ខ្លួនចាប់ផ្ដើមដឹងខ្លួនចាប់ផ្ដើមមើលមកខ្លួនឯងថាយើងដឹងសកម្មភាពណាដែលយើងអត់បានធ្វើហើយយើងដឹងសកម្មភាពណាថាវាអត់ support ខ្លះអញ្ចឹងយើងយកអាហ្នឹងទៅជាជំរុញលើកទឹកចិត្តខ្លួនឯងមានន័យថា focus ជាងមុនកាន់តែខ្លាំងអញ្ចឹងនៅក្នុងភាពជោគជ័យណាមួយពាក្យថា commitment ណាពាក្យថាការតាំងចិត្តគឺវាសំខាន់មែនតើអញ្ចឹងអ្នកនរគ្នាផ្ទុយពីការដាក់ទោសខ្លួនឯងមកចាប់ផ្ដើមមើលខ្លួនឯងមកវិញចាប់ផ្ដើមភ្ញាក់ខ្លួនឯងឡើងវិញហើយធ្វើសកម្មភាពហ្នឹងដោយការតាំងចិត្តយកចិត្តទុកដាក់ខ្ពស់បំផុតចា៎ And this is a time that you need to have a little bit of self-talk with yourself. You talk to yourself. អញ្ចឹងក៏ជាអ្នកនរគ្នាអាចចំណាយពេលបន្តិចតួចពេលនេះក៏ជាល្អក៏ជាពេលវេលាមួយដែលល្អសម្រាប់អ្នកនរគ្នាចំណាយពេលបន្តិចតួចជាមួយនឹងខ្លួនឯងគឺមានន័យថាខ្លួនឯងនិយាយជាមួយខ្លួនឯងគេហៅថា self talk អ្នកនរគ្នាអាចនិយាយជាមួយខ្លួនឯងបានពេលហ្នឹង Yeah, so what you do is that when you want to do a self-talk, first thing is pat yourself on the shoulder and tell yourself like me, I'm Boon Song or whatever name that you are. Say your own name and say that so far you have done really great and it's time to go to the next level up to do better. All right? អញ្ចឹងអ្នកនរគ្នាអាចធ្វើអញ្ចឹងឧទាហរណ៍ដូចគាត់ជាធម្មតាដើម្បីគេហៅថា self talk ការនិយាយជាមួយខ្លួនឯងគឺគាត់តែងតែដាក់ដៃនៅលើស្មាខ្លួនយើងអញ្ចឹងណាហើយយើងនិយាយមកថាយើងឈ្មោះគេដូចគាត់ឈ្មោះ Boon Song អញ្ចឹងគាត់ថាខ្ញុំ Boon Song ឈ្មោះ Sonita I just give it Okay អញ្ចឹងយើងឈ្មោះអីឈ្មោះទៅអញ្ចឹងដូចខ្ញុំឈ្មោះខ្ញុំអញ្ចឹងអ្នកទាំងអស់គ្នាគឺឈ្មោះអ្នកទាំងអស់គ្នាអាចនិយាយប្រាប់ខ្លួនឯងថាអ្វីដែលអ្នកទាំងអស់គ្នាបានធ្វើសកម្មភាពដែលអ្នកទាំងអស់គ្នាបានធ្វើគឺបានធ្វើគ្រប់គ្រាន់ហើយអញ្ចឹងណាអញ្ចឹងកុំបោះបង់តែកុំភ្លេចរឿងសកម្មភាពដែលយើងត្រូវបន្តទៅមុខអ្វីដែលយើងគួរតែធ្វើដើម្បីសម្រេចនៃគោលដៅរបស់យើងដែលយើងបានកំណត់ទុកចាអញ្ចឹងយើងនិយាយខ្លួនឯងហើយយើងស្អាតខ្លួនឯងចឹងមក All right and then have a self talk like tell yourself it is okay anything but as long as it is positive and it is supporting you to grow and then it is not punishment to yourself all right or to others no punishment អញ្ចឹងនិយាយអីក៏បានដែរចំពោះខ្លួនឯងហ្នឹងនិយាយអីក៏បានពាក្យអីក៏បានប៉ុន្តែគឺសូមឲ្យពាក្យណាដែលវាជាពាក្យវិជ្ជមានជាពាក្យដែលគ្រប់គ្រងយើងខ្លួនឯងជាពាក្យ support យើងខ្លួនឯងយើងកុំក្រៅពីពាក្យមានន័យថាយើងប្រើពាក្យអស់ហ្នឹងជំនួសពាក្យដែលយើងអវិជ្ជមានឬក៏ជំនួសពាក្យដែលយើងបានដាក់ទោសទៅលើខ្លួនឯងឬក៏បន្ទោសខ្លួនឯងថាយើងអត់បានធ្វើនេះអត់បានធ្វើនោះយើងកុំយើងចូលគ្រាន់តែនិយាយពាក្យល្អៗដែលជំរុញលើកទឹកចិត្តយើងខ្លួនឯងsupport យើងខ្លួនឯងហើយនឹងពាក្យណាដែលវិជ្ជមានសម្រាប់ខ្លួនឯងទៅគឺបានហើយហ្នឹងយើងអាចនិយាយដែលហៅថាយើង self talk ជាមួយខ្លួនឯងបានហើយណា All right and then review your New Year's resolution again and then right now make another list which is the third one to-do list and not to-do list អញ្ចឹងបន្ទាប់ពីហ្នឹងគឺមានន័យថាយើងអាចទី3យើងអាចធ្វើជាกระดาษមួយទៀតបន្ទាប់ពីយើងធ្វើការមើលនៃសកម្មភាពប្រចាំឆ្នាំរបស់យើងតាំងពីដើមឆ្នាំដែលយើងបាន note ទុកថាមានសកម្មភាពអីខ្លះដែលយើងត្រូវធ្វើហ្នឹងអញ្ចឹងយើងกระดาษមួយទៀតយើងបង្កើត note មួយទៀតគឺយើងចាប់ផ្ដើម list ទុកនៅសកម្មភាពណាដែលយើងគួរតែធ្វើដែលគាត់ហៅមិញថា to-do list and not to-do list. A lot of people ask you to do a to-do list but didn't ask you to do not to-do list. But for me, one step more, which is also not to-do list. អញ្ចឹងអ្នកទាំងអស់គ្នាមានសកម្មភាពមួយចំនួនដែលអ្នកទាំងអស់គ្នាត្រូវតែកត់ទុកហើយធ្វើហើយក៏មានសកម្មភាពមួយចំនួនអ្នកទាំងអស់គ្នាកត់ទុកដែរតែមិនត្រូវធ្វើមានន័យថាមិនត្រូវធ្វើមានន័យថាមានសកម្មភាពខ្លះត្រូវធ្វើតែមានសកម្មភាពខ្លះអត់ត្រូវធ្វើប៉ុន្តែជាមនុស្សមួយចំនួនតែងតែប្រាប់ថាកត់ទុកឬក៏ list អាណាដែលត្រូវធ្វើប៉ុន្តែអត់ត្រូវធ្វើបាច់ list ទេប៉ុន្តែគាត់នឹងប្រាប់ដូចគ្នាថាអាត្រូវ
thời thưa có lý tốt mình thời thưa có lý tốt đài. Yeah, it is. For example, if you go to the gym, if you go to the gym, we know that gym, when you work out, you need a protein for your muscle growth, and you need fiber for the and then you need water. So these are the to eat food. But then if you want a good body, a nice body, things to avoid is like too much carbohydrate, high fat, high salt, high sugar. All of these are no. So you know there are things that you do and things that you don't do. អញ្ចឹងដោយគាត់ឧទាហរណ៍អញ្ចឹងបានបញ្ជាក់ឧទាហរណ៍ថាមានឧទាហរណ៍ថាយើងជាអ្នកទៅ gym ឬក៏យើងចង់ទៅ gym អញ្ចឹងយើងកប់ទុកអីមានអ្វីខ្លះដែលយើងត្រូវញ៉ាំដើម្បីចង់បានសាច់ដុំចង់បានរូបរាងកាយដែលស្អាតបានដែលគេហៅថារូបរាងកាយដែលស្អាតដែលអត់មានខ្លាញ់ហ្នឹងដែល fit ហ្នឹងអញ្ចឹងអ្នកទាំងអស់គ្នាអាចលិះបានថាអ្វីដែលអ្នកទាំងអស់គ្នាត្រូវការទឹកឬក៏ protein ឬក៏អាហារណាសុខភាពអីអញ្ចឹងមក protein ចេញពីសាច់បន្លែអីអញ្ចឹងមកចំណុចល្អអ្នកទាំងអស់គ្នាកត់ទុកណាអាហ្នឹងអ្វីដែលខ្លួនឯងត្រូវការតែអ្នកទាំងអស់គ្នាក៏ត្រូវតែដឹងដែរថាអ្វីដែលខ្លួនយើងអត់ត្រូវការយើងក៏ត្រូវអាចកត់ទុកបានដូចគ្នាដូចជាគេឧទាហរណ៍ថាម្ហូបអាហារដែលមានរសជាតិមុតពេកដូចប្រៃពេកផ្អែមពេកឬក៏អាហារដែលមានធាត់ដែលមានសារធាតុធាត់ខ្លាញ់ធ្វើឲ្យយើងញ៉ាំទៅអត់សុខភាពអត់ល្អក៏យើងត្រូវតែលិះមួយចំហៀងដែរយើងត្រូវដឹងដូចគ្នាដែរចា៎ Okay, so once this list, the third list is done, actually this is the most important list. Okay, the third list is the most important. Where then from there, from the to-do list, then you will start to identify which are the activities that would help you to achieve your dreams the fastest. អញ្ចឹងកដាស់ទី3ដែលយើងធ្វើហ្នឹងគឺវាសំខាន់មែនតើបន្ទាប់ពីយើងបានធ្វើហើយយើងនឹងដឹងថាតើសកម្មភាពណាដែលយើងគួរតែធ្វើប្រចាំថ្ងៃតើសកម្មភាពណាដែលយើងមិនគួរធ្វើអញ្ចឹងណាអញ្ចឹងនៅពេលដែលយើងដឹងថាសកម្មភាពណាដែលយើងត្រូវតែគួរធ្វើដែលជួយគ្រប់គ្រងយើងទៅជំរុញសកម្មភាពដែលយើងចង់សម្រេចគោលដៅនោះហើយគឺជាអ្វីដែលយើងត្រូវផ្ដោតទៅលើត្រូវតែមានន័យថាត្រូវធ្វើវាពីមួយថ្ងៃទៅមួយថ្ងៃដើម្បីសម្រេចបាននៅអ្វីដែលយើងចង់ធ្វើចង់គោលដៅរបស់យើងនិយាយចេះ So the Pareto rule of 80-20, which means you spend 20 of the time and effort doing those things and achieve the 80% of achievements that you want to achieve. So when you have identified these and then spend your time focusing on that few activities, which is the 20%, usually is the 20% of the things that you do a day. Instead of you spend less time doing it, this time change your habit and spend more time doing that few activities. Not too much. You need to learn how to identify the importance of the things that you have written down. អញ្ចឹងងាយទេគឺអ្នកទាំងអស់គ្នាអាចយើងយោងតាមគេហៅថា Pareto Rule គឺយើងអាចយោងតាមវិធីសាស្ត្រ28អញ្ចឹងអ្នកទាំងអស់គ្នាត្រូវតែទី1អ្វីដែលអ្នកទាំងអស់គ្នាត្រូវមានគឺរៀនអំពីកំណត់សម្គាល់នៃសកម្មភាពឬក៏ចំណុចណាដែលសំខាន់ដែលអ្នកត្រូវចាំបាច់ត្រូវតែធ្វើអញ្ចឹងបន្តមកទៀតអ្នកទាំងអស់គ្នាផ្លាស់ប្ដូរទម្លាប់មានន័យថាកាលពីមុនយើងទម្លាប់ចំណាយពេលអត់ត្រឹមត្រូវយើងទម្លាប់ធ្វើសកម្មភាពតិចឬក៏ធ្លាប់ធ្វើចំណាយពេលទៅធ្វើរឿងអីផ្សេងច្រើនជាងហើយអ្វីដែលគោលដៅរបស់យើងបានកំណត់យើងអត់បានធ្វើសោះឬពេលខ្លះធ្វើតិចមែនតើអញ្ចឹងយើងផ្លាស់ប្ដូរវាយើងមកធ្វើមក focus គេហៅថាមកផ្ដោតនៅធ្វើសកម្មភាពតែ2ឬក៏3ក៏បានដែរប៉ុន្តែឲ្យត្រូវអញ្ចឹងណាអញ្ចឹងយើងផ្ដោតទៅលើសកម្មភាពហ្នឹងធ្វើវាឲ្យតាមដែលធ្វើទៅបានមានន័យថាធ្វើឲ្យច្រើនបំផុតនៅតាមម៉ោងរបស់យើងដែលមានហ្នឹងគឺយើង focus ទៅលើតែហ្នឹងយើងធ្វើតែចំណុចហ្នឹងរាល់ថ្ងៃទៅហើយយើងនឹងមានន័យថាយើងផ្ដោតសំខាន់ទៅលើតែ 20% អញ្ចឹងពេលនោះយើងនឹងសម្រេចបានអា 80% ទៀតសម្រេចបាន 80% ទៀតនៃគោលដៅរបស់យើងហើយនឹងដែលគេហៅថាវិធីសាស្ត្រ28នោះ Right, and usually this is what I do with my students or the people that I coach, because usually after one session then I will ask, so what did you learn today?
and a lot of the times they will say a lot. For me, that is not a good answer because when you say a lot, you still do not have the ability to choose to pick what are the most important. So usually when they answer a lot, my next question would be then, what are the three things that you learn and how you will use it? Yeah. Okay, so I'm sharing this secret with you today. As I said, you know, this is like not only giving you theoretical lessons, but it's also like coaching. Okay, we need you to be able to learn this technique and subsequently to use it. ទៅជាធម្មតាមានន័យថាវិធីសាស្ត្របែបនេះអញ្ចឹងហើយទៅជាធម្មតាជាគាត់មានន័យថាគាត់តែងតែធ្វើមកលើកូនសិស្សរបស់គាត់ឬក៏តែងតែធ្វើទៅលើមនុស្សដែលគាត់មានន័យថាមនុស្សដែលគាត់ខូចអញ្ចឹងណាមនុស្សដែលគាត់បានបង្ហាត់បង្រៀនគឺបន្ទាប់ពីរៀនចប់ឬក៏ខូចចប់ហ្នឹងគាត់តែងតែសួរថាសំណួរទី1តើអ្នកឯងបានរៀនអីគេខ្លះអញ្ចឹងណាហើយជាធម្មតាមនុស្សជាច្រើនពេលនោះគឺបូករួមតែខ្ញុំផងដែរគឺនិយាយថា a lot គឺរៀនបានច្រើនអញ្ចឹងសម្រាប់គាត់គឺ a lot ហ្នឹងគឺមានន័យថាគឺវាមិនមែនជាចម្លើយមួយដែលល្អឥតខ្ចោះនៅឡើយទេគឺដោយសារតែយើងបើយើងមើលទៅផ្នែកមួយទៀតគឺយើងអត់ទាន់មានសមត្ថភាពក្នុងការរើសយកចំណុចណាដែលខ្លឹមដែលយើងបានរៀនហ្នឹងនៅឡើយទេព្រោះអីយើងនៅតែ a lot នៅតែច្រើនពីវាពីការនៅហ្នឹងឯងអញ្ចឹងបើសិនជាមានអ្នកឆ្លើយមកគាត់ថា a lot ចឹងគាត់នឹងសួរសំណួរទី2ថាអញ្ចឹងឲ្យរើសមានន័យថារើស3ចំណុចធំសំខាន់ដែលយើងគិតថាវាយើងបានរៀនហើយវាល្អសម្រាប់យើងគាត់ឲ្យរើសចំណុច3សំខាន់ហើយគាត់សួរទៀតថាតើយើងនឹងប្រើវានៅក្នុងជីវិតសប្តាហ៍ថ្ងៃយ៉ាងម៉េចឬក៏ប្រើនៅក្នុងស្ថានភាពជាក់ស្ដែងយ៉ាងម៉េចថ្ងៃនេះគឺគាត់នឹងចែករំលែកគេហៅថា secret របស់កន្លែងនេះមានន័យថាចែករំលែកនៃវិធីសាស្ត្រ secret point អញ្ចឹងណាហេតុអីបានគាត់ចែករំលែកគឺគាត់អត់ចង់បង្រៀនតែទ្រឹស្ដីហើយឲ្យយកទៅប្រើទេគឺជាអ្វីដែលគាត់បានប្រើប្រាស់ហើយបានធ្វើជាក់ស្ដែងរាល់ថ្ងៃហើយក៏គាត់បានមានន័យថាធ្វើហើយប្រើហើយគឺបានផលអញ្ចឹងគឺគាត់ចង់ចែករំលែកនេះទៅដល់អ្នកទាំងអស់គ្នាផងដែរ Yeah, so some students also ask me, teacher, why many students like follow the same teacher, but in the end, the achievements are different. Okay, one of them is like because of the ability is different, but I don't believe so much in that. In fact, what I think would be a bigger factor that a lot of people do not achieve the same achievements as other students from the same teacher. And this is it. If you want me to point out the most important, this is the point that I would point out. That means not all students have the ability to identify the 20% of the most important thing to learn and to focus on that. In fact, sometimes they focus too many things. All right? That's why some of my students, when they learn something, have not mastered, and they jump on to read other books or they jump on to attend other seminars, I would stop them. It's not that I want them only learn from me. I want them to learn from everybody. But when they have not identified the most important things that they have learned now, and they jump on to other things, it is a waste of time. Because when you do not focus on that 20% of the most important thing, you keep thinking that you are insufficient and you keep jumping, keep going around. That is where learn a lot of knowledge, no achievement. So if you are one of these people, I would encourage you to stop now, do these 3 lists that we have said earlier, and identify which are the most important things and focus only on the 20% of the most important things. ចាអញ្ចឹងគឺមានន័យថាបើសិនជាអ្នកទាំងអស់គ្នាជាធម្មតាអញ្ចឹងជាធម្មតាមានកូនសិស្សគាត់មួយចំនួនតែងតែមកសួរគាត់ឬក៏មានមនុស្សមួយចំនួនភាគច្រើនកូនសិស្សគាត់ណា learn a lot មកសួរគាត់ថាចេះជាធម្មតាលោកគ្រូបើកូនសិស្ស
រៀនជាមួយគ្រូតែមួយតិចតែមួយអ្វីដែលគ្រូបង្រៀនចែកចេញតែមួយតើចុះហេតុអីបានទៅសម្រាប់គោលដៅផ្សេងគ្នាឬក៏អ្វីដែលធ្វើទៅគឺ affect ខុសគ្នាអញ្ចឹងណាបានជីវខុសគ្នាសម្រាប់គោលដៅនេះខុសគ្នាអ្វីដែលគាត់អាចនិយាយបាននោះគឺមានន័យថាគ្រប់សិស្សទាំងអស់គឺគាត់មានសមត្ថភាពដូចគ្នាទេឬក៏បើសិនជាគាត់រៀនដំបូងគាត់អត់មានសមត្ថភាពក្នុងការរើសយកកូនសិស្សខ្ញុំចង់ឡៃនេះគឺចង់និយាយអំពីបើកូនសិស្សដំបូងមករៀនអាវិធីសាស្ត្រ28ដែលគាត់បាននិយាយមិញហ្នឹងគឺដំបូងឡើយគឺគាត់អត់ទាន់មានសមត្ថភាពក្នុងការច្បិចយកអាចំណុចសំខាន់ឬក៏អ្វីដែលគេហៅថាអា20%ហ្នឹងឯងអញ្ចឹងប៉ុន្តែពួកគាត់ហ្នឹងហេតុអីបានជាមនុស្សមួយចំនួនគាត់តែងតែបានមានចំណេះដឹងច្រើនហើយគាត់អត់ចេះ pick up នៅចំណុចណាដែលសំខាន់គឺដោយសារតែគាត់គេហៅថា focus ទៅលើរឿងច្រើនគិតទៅលើរឿងច្រើនធ្វើសកម្មភាពទៅលើរឿងច្រើនអញ្ចឹងដូចជាក់ស្ដែងសិស្សគាត់ផ្ទាល់គឺមួយចំនួនទៀតឧទាហរណ៍ថាមករៀនមួយគាត់ហើយចំណុចដែលល្អហើយប៉ុន្តែអត់ទាន់គេហៅថាអត់ទាន់ខ្លាំងអត់ទាន់ប្រើឲ្យវា effective ជាមួយខ្លួនយើងទេគឺយើងរត់ទៅអានសភៅផ្សេងទៀតរត់ទៅរៀន seminar សិក្ខាសាលាផ្សេងទៀតអ្វីដែលគាត់និយាយឡើងនេះគឺមិនមែនចង់មានន័យថាឲ្យតែកូនសិស្សមួយគឺរៀនតែពីគាត់ទេគាត់ចង់ឲ្យរៀនពីអ្វីដែលនៅជុំវិញទាំងអស់ចង់ឲ្យរៀនពីអ្នកគ្រប់គ្នាចង់ឲ្យរៀនពីគ្រូគ្រប់គ្នាប៉ុន្តែន័យដែលគាត់ចង់និយាយធំបំផុតនោះគឺរៀនហើយធ្វើវាឲ្យខ្លាំងរៀនឲ្យធ្វើផងធ្វើសកម្មភាពហ្នឹងឲ្យវាខ្លាយទៅជា master ហើយប្រើប្រាស់បានខ្លួនឯងហើយអាហ្នឹងចាំយើងទៅរៀនផ្សេងទៀតចាំយើងធ្វើផ្សេងទៀតពេលនោះហើយដែលយើងដែលគេហៅថាយើងផ្ដោតសំខាន់ឬក៏ focus ទៅលើអា20%ហ្នឹងត្រឹមត្រូវអញ្ចឹងណាអញ្ចឹងជាធម្មតាទេសិស្សដំបូងគឺមានសមត្ថភាពដូចគ្នាប៉ុន្តែអ្វីដែលសំខាន់ដូចនិយាយម្ដងទៀតគឺ focus ទៅលើរឿងដែលត្រឹមត្រូវអញ្ចឹងអ្នកនរគ្នាអ្វីដែលត្រូវធ្វើមើលទៅលើกระดาษ3ប្រភេទដែលអ្នកទាំងអស់គ្នាបានធ្វើមិញហ្នឹងដែលយើងបាននិយាយមិញហ្នឹង3 note ដែលយើងបាន note ហ្នឹងអញ្ចឹងយើងចាប់ដើមមើលវាហើយធ្វើសកម្មភាពនៃអា note ទី3របស់យើង note សកម្មភាពណាដែលគួរធ្វើអាណាដែលមិនគួរធ្វើហ្នឹងយើងរើសយកចំណុចណាដែលសំខាន់ធ្វើហើយ focus ទៅលើវាហើយឲ្យត្រូវដើម្បីឲ្យសម្រេចនៃគោលដៅដែលយើងបានកំណត់ចានេះហើយដែលគេហៅថាវិធីសាស្ត្រ28ដងOkay, and then the next thing, because we talked about discipline, once you have identified all of this, then the next thing is discipline, all right? When you have identified what need to be done in order to support your growth and support where you want to go, need to be really disciplined, especially at the beginning of a change, because this is a change process, all right? And especially changing a habit is not easy, all right? So you guys need to know that a lot of the times once you have identified the to-do list, and then a lot of the times at the beginning your mind still bring you to the not to-do list things all right, a lot of the times it will bring you there, but once you know it is on your not to-do list, don't do it. Tell yourself, go back to the to-do list, go back to the to-do list. Okay, you need to discipline yourself, especially for the first 1 month. If you can get through this 1 month effectively, that is where you will see things change. ចាអញ្ចឹងចំណុចបន្ទាប់ដែលយើងត្រូវនិយាយនោះគឺចំណុចគេហៅថាវិន័យដែលហៅ discipline ណាវិន័យក្នុងការសម្រេចគោលដៅអ្វីមួយចង់សម្រេចគោលដៅអ្វីមួយឬក៏យើងចង់ជោគជ័យទៅលើផ្នែកណាមួយនៃសកម្មភាពរបស់យើងគឺតាក់ទងជាមួយនឹងគេហៅថាវិន័យណាអញ្ចឹងកាលណាកំណត់វិន័យខ្លួនឯងបានច្បាស់លាស់បានត្រឹមត្រូវពេលនោះហើយយើងអាចធ្វើសកម្មភាពឲ្យត្រូវណាហើយដើម្បីកំណត់វិន័យនឹងបានគឺយើងត្រូវតែធ្វើឧទាហរណ៍ថាជារឿងធម្មតានៅពេលដែលយើងធ្វើសកម្មភាពយើងនៅពេលដែលយើងចង់ធ្វើសកម្មភាពអីមួយ
គំនិតរបស់យើងអារម្មណ៍របស់យើងតែងតែទាញយើងទៅធ្វើអសកម្មភាពដែលយើងអត់ត្រូវធ្វើអញ្ចឹងហើយទៅតែយើងត្រូវកត់សកម្មភាពណាដែលយើងគួរធ្វើនិងអាណាដែលយើងអត់គួរធ្វើបន្ទាប់មកយើងដាក់វិន័យខ្លួនឯងគឺមានន័យថាយើងអាចធ្វើសកម្មភាពនឹងដដែលរយៈពេល1ខែកាលណាយើងធ្វើដដែលរយៈពេល1ខែជាប់គ្នាទៅយើងនឹងថ្នឹកមានន័យថាយើងដឹងហើយរាល់ពេលណាដែលអារម្មណ៍យើងឬក៏គំនិតរបស់យើងហោះហើរទៅធ្វើសកម្មភាពដែលគេហៅថាអត់គួរធ្វើអញ្ចឹងយើងទាញវាមកវិញធ្វើសកម្មភាពដែលគួរធ្វើអញ្ចឹងបើយើងកំណត់សម្គាល់ថាអារម្មណ៍ខ្ញុំឬក៏គំនិតរបស់ខ្ញុំទៅធ្វើសកម្មភាពដែលអត់គួរធ្វើទៀតហើយអញ្ចឹងយើងទាញមកវិញធ្វើសកម្មភាពដែលគួរធ្វើអញ្ចឹងទើបគាត់តម្រូវឲ្យធ្វើសកម្មមានទាំងពីរព្រោះកាលណាយើងឃើញនៅក្នុងលិសយើងអាហ្នឹងសកម្មភាពដែលអត់គួរធ្វើអញ្ចឹងយើងងាយស្រួលទាញខ្លួនឯងមកឲ្យចូលនៅក្នុងគេហៅថាវិន័យនិងច្បាប់ទម្លាប់ត្រឹមត្រូវចា៎ Actually, I would like to teach the next point, but start to give me problem. So instead, we still have about 15 minutes. So shall we learn something from Sonita? And by the way, Sonita will start her home fitness training next Monday, which is on Tuesday, right? Tuesday. Which is on the 23rd of March. Okay, maybe Sonita, can you teach or can you share with our viewers for about 15 minutes what you will do in this live starting from 23rd and how will be the structure of the training and then what will be the benefit and then will you be like on Tuesday maybe upper body, on Thursday lower body and then on Saturday overall burning fat or how is it like? Can you share with our viewers? And by the way, every one of you, if you want really fit and healthy body during this COVID time that you cannot go to gym, so what you can do is you can practice and do this at home with Sonita. She has been training for the last few years. And then maybe on some lessons she will give some tips on healthy eating as well. So I'll let Sonita to share with you because my throat is giving me some problem now. Okay, ឥឡូវខ្ញុំសូមប្រែសម្រួលតិចអ្វីដែលគាត់បាននិយាយមិញអញ្ចឹងគឺមានន័យថាជាក់ស្ដែងគឺគាត់ចង់បន្តបង្រៀនទៀតប៉ុន្តែដោយសារតែបំពង់ខគាត់អត់អំណោយផលអញ្ចឹងទៅទើបតែគាត់អត់អាចនិយាយច្រើនទៀតទេអញ្ចឹងគឺអ្នកនរគ្នានឹងមករៀនជាមួយខ្ញុំព្រោះយើងនៅសល់ប្រហែលជា15នាទីទៀតអញ្ចឹងអ្វីដែលខ្ញុំនឹងចែករំលែកទៅកាន់អ្នកនរគ្នានោះគឺថ្ងៃអង្គារអាទិត្យក្រោយហ្នឹងខ្ញុំនឹងមានការ live តាក់ទងអំពី home workout and is this for boy only or boy and girl? Yeah, please share with our viewers so that then you when you get this information she will let you know the day and time and then you guys can share as well. ចាអញ្ចឹងខ្ញុំនឹងប្រាប់អ្នកទាំងអស់គ្នាថាខ្ញុំថ្ងៃខ្ញុំនឹងធ្វើអីហើយអ្នកណាខ្លះអាចចូលរួមបានហើយអត្ថប្រយោជន៍អ្នកទាំងអស់គ្នានឹងទទួលបានអញ្ចឹងថ្ងៃម្ដងទៀតថ្ងៃអង្គារទី23ខ្ញុំនឹងចាប់ផ្ដើមធ្វើការ live តាក់ទងអំពីការហាត់ប្រាណនៅផ្ទះខ្លួនឯងគឺអ្នកនរគ្នាដូចដឹងស្រាប់ហើយថាការហាត់ប្រាណគឺយើងឥឡូវហ្នឹងយើងអត់អាចទៅជីមបានទេដោយសារតែ COVID អញ្ចឹងអ្នកនរគ្នាក៏មិនបាច់បារម្ភមិនបាច់ធ្វើឲ្យអស់សកម្មភាពអស់ហ្នឹងឬក៏បញ្ហាអស់ហ្នឹងបញ្ឈប់យើងក្នុងការធ្វើសកម្មភាពទេអ្នកនរគ្នាអាចមកហាត់ខ្លួនឯងនៅផ្ទះខ្ញុំនឹងចែករំលែកវិធីសាស្ត្រងាយហើយនៅក្នុងហ្នឹងខ្ញុំនឹងមានបង្រៀនមានន័យថាអ្នកនរគ្នាអាចចូលរួមជាមួយនឹងនាងខ្ញុំបានតាម live ពេលវេលាខ្ញុំនឹងប្រាប់តាមក្រោយទៀតlive នោះខ្ញុំនឹងធ្វើអត់ focus ទៅលើតានារីឬក៏បរោះឬអីទេខ្ញុំឲ្យអ្នកទាំងអស់គ្នាទាំងអស់គ្នាមានន័យថាទាំងបរោះទាំងស្ត្រីអាចចូលរួមហាត់បានចូលរួមមកហាត់បានជាមួយនឹងនាងខ្ញុំណាអូខេ let's go មកវល់គាត់អូខេចាអញ្ចឹងបន្ទាប់មកនឹងទៀតខ្ញុំនឹងមានការបែងចែកអូយមើលកូនខ្ញុំមានការបែងចែកដូចជាតាមថ្ងៃអញ្ចឹងថ្ងៃខ្លះឧទាហរណ៍ថ្ងៃណាហាត់
ខាងលើទៅមានន័យថា upper body មានថ្ងៃខ្លះខ្ញុំនឹងបែងចែកថាអ្នកខ្លះគាត់ចង់ focus ទៅលើfit ក្បាលពោះធំពេក six pack អីចឹងមកហើយអញ្ចឹងទៅថ្ងៃខ្លះទៀតខ្ញុំនឹងបង្ហាត់តាក់ទងអំពី lower body មានន័យថា leg មានន័យសាយអ្នកខ្លះចង់បានតាកៀកមូលខ្លំស្អាតអីចឹងមកអញ្ចឹងខ្ញុំនឹងបែងចែកគ្នាហើយខ្ញុំនឹងតាមពិតទៅមានវិធីសាស្ត្រច្រើនហើយ technique ហ្នឹងក៏វាច្រើនដែរក្នុងការហាត់ប៉ុន្តែខ្ញុំនឹងជ្រើសរើសយកចំណុចណាដែលងាយដែលបងប្អូនទាំងអស់គ្នាអាចអនុវត្តខ្លួនឯងនៅផ្ទះបានហើយមិនបាច់បារម្ភថាខ្លាចខុសទេគ្រាន់តែធ្វើតាមនេះខ្ញុំប្រាប់ទៅគឺអាចធ្វើបានដោយខ្លួនឯងហើយងាយហើយមានន័យថាអត់ពិបាកគ្រាន់បងប្អូនគ្រាន់មើលដំបូងអត់មានអារម្មណ៍ថាអូខ្ជិលណាស់សិតតែវិធីសាស្ត្រដែលបាក់មិនបាច់បារម្ភទេនេះខ្ញុំនឹងជ្រើសរើសយកវិធីណាដែលស្រួលជួយសម្រួលទៅដល់បងប្អូនដែរហើយម្យ៉ាងទៀតខ្ញុំនឹងប្រាប់អំពីរបបអាហារព្រោះជាធម្មតាក្នុងការហាត់នឹងរបបអាហារគឺសំខាន់មែនតើព្រោះរបបអាហារគឺយើងត្រូវតែរៀបចំឲ្យងាយស្រួលព្រោះកាលណាយើងអត់ចេះរៀបចំគ្រប់គ្រងរបបអាហារយើងអត់ស្គាល់ម្ហូបអាហារណាដែលយើងញ៉ាំទៅធ្វើឲ្យយើងធាត់ឬយើងស្គមឬយើងសុខភាពល្អទេគឺយ៉ាប់ឲ្យតួយើងហាត់ច្រើនខ្លាំងប៉ុណ្ណាក៏វាអត់បានផលដែរអញ្ចឹងរបបអាហារយើងអាចនិយាយថាពី70ទៅ 80% ប៉ុន្តែការហាត់ប្រាណវិញយើងអាចហាត់ត្រឹមតែ20ទៅ 30% ក៏បានដែរអញ្ចឹងខ្ញុំនឹងពេលដែលហាត់ហ្នឹងខ្ញុំនឹងប្រាប់ទៀតអំពីថាតើអាហារណាដែលបងប្អូនទាំងអស់គួរញ៉ាំតែអាហារណាដែលបងប្អូនទាំងអស់អាចគួរជៀសវាងអញ្ចឹងហើយវាមានអត្ថប្រយោជន៍អីដល់បងប្អូនខ្លះហើយមួយទៀតនៅពេលដែលធម្មតានៅពេលដែលយើងហាត់ណានៅពេលដែលយើងហាត់យើងតែងតែឃ្លានហើយអញ្ចឹងមុននឹងហាត់បងប្អូនអាចញ៉ាំចេកឲ្យបានមុននឹងហាត់បន្ទាប់មកទៀតយើងចាប់ដើមធ្វើការហាត់ធម្មតាហើយអាហារជិះវៀងខ្ញុំលើកទឹកចិត្តឲ្យញ៉ាំធម្មតាទៅកុំធ្វើសកម្មភាពណាដែលយើងអត់អាចធ្វើបានមួយជីវិតមានន័យថាអ្នកខ្លះតមការចង់សម្រក់រៀងឬចង់ឲ្យរៀងស្អាតគាត់តមអាហារគឺគាត់អត់អាហារគាត់អត់ញ៉ាំទេគាត់ចិត្តខ្លាចធាត់អញ្ចឹងតែគាត់អត់ដឹងថាផលប៉ះពាល់នៃការតមអាហារហ្នឹងគឺធ្ងន់ធ្ងរឯងព្រោះអីយើងដឹងស្រាប់ហើយថាអាហារគឺមានសារៈសំខាន់មែនទែនចំពោះយើងរហូតដល់ 80% នោះបើយើងញ៉ាំឲ្យត្រូវគឺអ្នកខ្លះគាត់អាចសម្រក់រៀងដោយអត់ហាត់គ្រាន់តែស្រក់តែគាត់ថាចង់ឲ្យរៀងស្អាតមាន shape មានអីគឺអត់ស្អាតដូចអ្នកហាត់ទេអញ្ចឹងណាអញ្ចឹងបើយើងបូកចូលគ្នាទៅវាកាន់តែល្អប្រសើរអញ្ចឹងម្ដងទៀតខ្ញុំលើកទឹកចិត្តឲ្យអ្នកទាំងអស់គ្នាកុំអត់អាហារសោះញ៉ាំអាហារឲ្យបាន3ពេលដាច់ខាតជាពិសេសគឺពេលព្រឹកគឺសំខាន់មែនតើអញ្ចឹងណាគ្រាន់តែថាយើងចេះកណនាមកយើងគ្រាន់តែថាអាហារណាដែលវាខ្លាំងឬក៏ធ្វើឲ្យយើងធាត់យើងដឹងហើយអញ្ចឹងណាយើងកុំញ៉ាំយើងជៀសវាងឲ្យបានច្រើនហើយយើងខ្ញុំលើកទឹកចិត្តឲ្យញ៉ាំអាហារឬក៏បន្លែណាមានន័យថាញ៉ាំអ្វីដែលមានប្រូតេអ៊ីនឲ្យបានច្រើនតាក់ទងចេញពីបន្លែឬក៏សាច់អញ្ចឹងអ្នកនរគ្នាចូលញ៉ាំឲ្យបានច្រើនហើយពេលថ្ងៃញ៉ាំធម្មតាទៅតែពេលល្ងាចយើងកុំញ៉ាំអីអញ្ចឹងណាមិនមែនន័យថាកុំញ៉ាំឲ្យញ៉ាំទៅប៉ុន្តែកុំញ៉ាំរបស់ណាដែលកាពះយើងធ្វើការអត់ល្អព្រោះដូចដឹងស្រាប់ហើយពេលដែលយើងគេងAMU នៅខាងខ្លួនរបស់យើងហ្នឹងក៏ធ្វើការដែរអញ្ចឹងមានន័យថាយើងកុំញ៉ាំរបស់ណាដែលធ្ងន់ពោះខ្លាំងពេកអញ្ចឹងណាយើងញ៉ាំទៅយើងកំណត់ម៉ោងពេលវេលាត្រឹមត្រូវបើសិនជាយើងទាំងអស់គ្នាអាចរើសយកវិធីសាស្ត្រណាដែលចង់តមឬក៏កំណត់របបអាហារដែលត្រឹមត្រូវអ្នកនរគ្នាកំណត់ទៅបន្ទាប់មកទៀតខ្ញុំលើកទឹកចិត្តមួយទៀតមានវិធីសាស្ត្រងាយឯងចង់ចែកជូនដល់បងទាំងអស់គ្នាមួយអាទិត្យអ្នកនរគ្នាអាចរើសយក cheat day ឲ្យបានមួយថ្ងៃខ្ញុំក៏ធ្វើវិធីសាស្ត្របែបហ្នឹងដែរហេតុអីបានខ្ញុំធ្វើបែបហ្នឹងដោយសារតែជាធម្មតានៅពេលដែលយើងពាក្យថាអូខ្ញុំ diet ទេអញ្ចឹងណាខ្ញុំ diet ទេអញ្ចឹងអ្នកនរគ្នាដឹងស្រាប់ហើយពាក្យថា diet គឺពិបាកញ៉ាំមិនគឺអ្នកខ្លះគឺគាត់ទៅរៀនក្នុងការ diet ហ្នឹង Cheat day only for dieting, not for relationships, okay? អ្វីដែលគាត់និយាយគឺ cheat day សម្រាប់តាអ្នកជីមគេញ៉ាំ diet ទេណាគេធ្វើអាហារ diet ទេតែមិនមែនសម្រាប់ relationship ដែលអាច cheat បានទេ Relationship and marriage not allowed. អ្នកដែលមានទំនាក់ទំនងស្នេហាហើយនឹងអ្នកដែលរៀបការអត់អាច allow បានទេអត់អនុញ្ញាតឲ្យមាន cheat day
អូខេអញ្ចឹងបកទៅលើការ cheat day របស់យើងវិញអញ្ចឹងមានន័យថាមួយអាទិត្យខ្ញុំលើកទឹកចិត្តឲ្យ cheat មួយថ្ងៃ cheat ហ្នឹងមានន័យថាម៉េចឧទាហរណ៍ថាតាំងពីច័ន្ទដល់សុក្រមួយថ្ងៃហ្នឹងយើងរើសយកថ្ងៃមួយណាក៏បានដែរថ្ងៃព្រោះខ្ញុំបានរៀនអាហ្នឹងពីគ្រូខ្ញុំដែរហើយខ្ញុំបានខ្ញុំធ្លាប់ទៅ training ជាមួយនឹងគ្រូបរទេសឬក៏គ្រូខ្មែរដូចគ្នាហើយខ្ញុំក៏បានរៀនអំពីរបបអាហារហ្នឹងត្រឹមត្រូវអញ្ចឹងបានខ្ញុំដឹងហើយខ្ញុំចង់ចែករំលែកឲ្យបងប្អូនទាំងអស់គ្នាធ្វើឲ្យបានផលដូចនេះខ្ញុំដែរអញ្ចឹងអ្នកទាំងអស់គ្នាអាចរើសមួយថ្ងៃណាក៏បានក្នុងរយៈពេលមួយអាទិត្យគឺមានន័យថាបើសិនជាអ្នកនរគ្នារើសយកថ្ងៃអាទិត្យអញ្ចឹងមានន័យថាច័ន្ទដល់សុក្រអ្នកនរគ្នាញ៉ាំច័ន្ទដល់សៅរ៍អ្នកនរគ្នាញ៉ាំដៃអឺតមានន័យថាពីព្រឹកអ្នកញ៉ាំអីគេអាចរើសយកវិធីសាស្ត្រងាយៗដែលបងប្អូនអាចធ្វើបានមួយជីវិតដូចជាអីគេ cereal អីអញ្ចឹងមកឬក៏សុទ្ធអីអញ្ចឹងមករបស់ណាដែលយើងគិតថា protein ខ្លាំងថ្ងៃឡើងយើងញ៉ាំធម្មតាតែត្រូវប្រកបចិត្តថាមានសាច់ត្រឹមត្រូវប៉ុន្តែបើសិនជាជៀសបានយើងជៀសសាច់ជ្រូកទៅកុំញ៉ាំសាច់ជ្រូកណាហើយពេលល្ងាចយើងញ៉ាំឲ្យល្អថ្ងៃអាទិត្យគឺថ្ងៃសំខាន់ថ្ងៃ cheat របស់យើងញ៉ាំ whatever you want មានន័យថាញ៉ាំអីញ៉ាំទៅអ្នកខ្លះថាអត់ហ៊ានញ៉ាំសាច់អាំងទេខ្លាចខាត់ថ្ងៃហ្នឹងជាថ្ងៃរបស់យើងហើយញ៉ាំឲ្យច្រើនតែមិនបាច់ហាត់ទេញ៉ាំទៅញ៉ាំ burger ញ៉ាំ pizza ញ៉ាំរបស់ធាត់ញ៉ាំសាច់អាំងកូរ៉េអីណាណីញ៉ាំទៅញ៉ាំឲ្យច្រើនប៉ុន្តែស្អែកឡើងគឺយើងត្រឡប់ទៅថ្ងៃ diet វិញយើងអត់ញ៉ាំទៀតទេយើងឈប់ញ៉ាំគឺយើងហាត់ហើយយើង diet វិញយើងរបបអាហារឲ្យតាន់ត្រឹមត្រូវមកហើយបើអ្នកទាំងអស់គ្នាចង់ដឹងអំពីថាអូតើរបបអាហារអីខ្លះគួរតែញ៉ាំរបបអាហារណាខ្លះមិនគួរឬក៏ជៀសវាងអ្នកទាំងអស់គ្នាអាច comment នៅខាងក្រោមសួរជាសំណួរឬក៏ send message ចូលនៅក្នុង inbox ក៏បានដែរក្រុមការងាររបស់យើងនឹងមើលហើយគាត់នឹងនេះនឹងយកសំណួរទាំងអស់ហ្នឹងយកមកឲ្យខ្ញុំហើយអញ្ចឹងខ្ញុំនឹងប្រាប់អ្នកទាំងអស់គ្នាវិញណាហើយអញ្ចឹងថ្ងៃសុក្រសុំទោសថ្ងៃអង្គារអ្នកទាំងអស់គ្នានឹងជួបខ្ញុំនឹងប្រាប់អំពីរបៀបហាត់ប្រាណនៅផ្ទះដោយងាយគឺអ្នកទាំងអស់គ្នាអត់ចាំបាច់ហត់ក្នុងការពិបាកចិត្តឬក៏គិតថាអត់បានទៅ gym តែធាត់ទេអញ្ចឹងបន្ទាប់ពីហាត់មួយថ្ងៃខ្ញុំនឹងប្រាប់អ្នកនរគ្នាឲ្យថាអ្នកនរគ្នាត្រូវញ៉ាំអីគេត្រូវធ្វើសកម្មភាពអីគេបើមានសំណួរអ្នកនរគ្នាអាចសួរបានណាអត់បញ្ហាទេ free question អូខេអញ្ចឹងជួបគ្នាថ្ងៃសុក្រ the time I actually not yet tell them អញ្ចឹងពេលវេលា we do the same time right You are the boss អូខេឥឡូវខ្ញុំយកពេលព្រឹកដែរចាស់អញ្ចឹងថ្ងៃអង្គារពេលវេលានៅម៉ោងដដែលគឺថ្ងៃអង្គារម៉ោង10ដល់ម៉ោង11ព្រឹកណាអញ្ចឹងខ្ញុំនឹងសាក់លបងសំទោសខ្ញុំនឹងធ្វើឲ្យអ្នកទាំងអស់គ្នាមើលវិធីសាស្ត្រដែលងាយហើយអ្នកទាំងអស់គ្នាអាចអនុវត្តខ្លួនឯងបាននៅផ្ទះហើយអ្នកទាំងអស់គ្នានឹងទទួលបានរាងដែលស្រស់ស្អាតដែលយើងអាចធ្វើបានរហូតមួយជីវិតយើងអត់ធុញយើងអត់ពុះខ្លួនឯងខ្លាំងពេកដែលធ្វើមួយរយៈពេលហើយឈប់ខ្ជិលអីទេអញ្ចឹងចង់ដឹងវារសជាតិបែបណាអ្នកនរគ្នារងចាំនៅទស្សនានៅថ្ងៃអង្គារម៉ោង10ដល់ម៉ោង11ណាហើយខ្ញុំនឹងប្រាប់លម្អិតហើយកុំភ្លេចមានសំណួរអាចសួរបានម្ដងទៀតណាអរគុណ Okay, thank you Sonita for sharing so much information. អរគុណគាត់ថាអរគុណក្នុងការចែករំលែកព័ត៌មានជាច្រើនទៅដល់បងប្អូនទាំងអស់គ្នា Okay, the time tentatively she fixed it at 10 to 11. The thing is, depends on our viewers. If some of you are working and you like to work out before you go to work, you can let us know and we can change the time, or you can watch the replay. អញ្ចឹងចំពោះបងអ្នកខ្ញុំមានន័យថាអ្នក view របស់យើងមានន័យថាបងនៅកំពុងតែមើលហ្នឹងចង់ធ្វើការហាត់ប្រាណមុនដែលទៅធ្វើការអញ្ចឹងក៏បងអាចប្រាប់ផ្ដល់ដំណឹងមកឲ្យពួកយើងបានដែរមានន័យថាអាចសួរឬក៏អាចប្រាប់មកឲ្យមានន័យថា let us know ឲ្យយើងដឹងបានដែរអញ្ចឹងយើងនឹងធ្វើផ្លាស់ប្ដូរថែមម្ដងទៀតព្រោះឥឡូវហ្នឹងខ្ញុំបាន fix វាខ្ញុំបានជ្រើសយកម៉ោង10 11អញ្ចឹងបើសិនជាបងណារវល់ធ្វើការបងអាច replay មើលវាម្ដងទៀតឬក៏អាច
ប្រាប់មកថាចង់ខ្ញុំចង់ហាត់ប្រាណមុនទៅធ្វើការអញ្ចឹងខ្ញុំគួរជ្រើសយកមកបែបណាអញ្ចឹងខ្ញុំនឹងធ្វើឲ្យបងទាំងអស់គ្នា Yeah, but I'm sure if you guys are being nice to Sonita and said that Bong Sonita, can you do your workout at 6 a.m. and then I can follow your workout and then I prepare myself to go to work so that when I go to work I look fresh. Well, be nice to her, treat her nice, and maybe she will say yes to you. I don't know, because that's her program. អញ្ចឹងគាត់និយាយទៅកាន់អ្នកទាំងអស់គ្នាថាបើសិនជាអ្នកទាំងអស់គ្នាចង់ហាត់ប្រាណនៅម៉ោង6ព្រឹកមុនទៅធ្វើការព្រោះអីអ្នកទាំងអស់គ្នាចង់ឲ្យពេលដែលទៅធ្វើការអារម្មណ៍ស្រស់ស្រាយអ្នកទាំងអស់គ្នាគាត់ឲ្យ trade ខ្ញុំដៃមកអ្នកទាំងអស់គ្នានិយាយvớiខ្ញុំឲ្យព្រោះស្ដាប់មកឬក៏សួរខ្ញុំអញ្ចឹងថាបងបងតាអីចឹងមកខ្ញុំចង់ហាត់ប្រាណនៅម៉ោង6ព្រឹកចឹងគួរធ្វើមិនចឹងអ្វីដែលសំខាន់គាត់ឲ្យ trade ខ្ញុំដៃអញ្ចឹងខ្ញុំនឹងនិយាយថាយេហើយ All right. Okay. Yeah, but anyway, like we said, during this COVID period, we would like to spread more positivity to the people around you and to this country. So we hope that you guys please help to share this information and share this good news so that more viewers and more fans will be getting benefits during this COVID period. អញ្ចឹងដូចយើងបាននិយាយតាំងពីដើមមកហើយថាកំឡុងពេលរដូវកាល COVID នេះគឺអ្វីដែលយើងចង់ធ្វើខ្លាំងបំផុតនោះគឺចេតនាខ្លាំងបំផុតគឺចង់ធ្វើមានន័យថាចង់ចែករំលែកគំនិតវិជ្ជមានឲ្យបានច្រើនចែករំលែក positive energy ឲ្យបានច្រើនទៅនឹងជុំវិញថា people around អញ្ចឹងណាចង់ចែករំលែកឲ្យច្រើនតាមដែលអាចធ្វើទៅបានអញ្ចឹងអ្នកនរគ្នានឹងទទួលបាន positive energy ទទួលបានក្តីស្រឡាញ់និងការយកចិត្តទុកដាក់ One final reminder, Rian Hai Thua Pong. មានន័យថារំលឹកចុងក្រោយគឺរៀនហើយធ្វើផង Hey, till then, bye. Bye bye អរគុណ